ថ្ងៃនេះគឺខ្ញុំណែនាំដល់អ្នកនាងឲ្យឃើញស្គាល់ជាមួយនឹងក្បាច់Microphysics ក្បាច់នេះគឺមានឈ្មោះថាក្បាច់ធ្វើឲ្យខ្ចៅវិលខ្ញុំគិតថាអតិថិជនទីច្រើនដែលរងចាំជាមួយនឹងក្បាច់នេះគឺពេលនេះឥឡូវមានក្នុងស្តុកវិញហើយអញ្ចឹងសូមអញ្ជើញមកជឿទាំងអស់គ្នាក្បាច់នេះគឺលុយមែនតើគឺពេលលោកដាក់ជឿទៅនឹងបានខ្ចៅនេះខ្ចៅនឹងគឺយើងអាចប្រវល់បានយើងអាចគេឆែកបានយើងអាចប្រវល់វាចូលក្នុង បន្ទាប់មកយើងគ្រាន់តែយើងគ្រាន់តែធ្វើមើលកាយវិការតិចតួចឲ្យខ្ចៅវិលចេញដូចក្នុងវីដេអូអញ្ចឹងតើឥឡូវយើងមើលអស់គ្នាចែកធម្មតាយើងគ្រាន់តែសម្លឹងមើលវាវាវិលចេញឃើញទេញ័របែបនេះវាក៏ល្មមចេញតែម្ដងវាលយធម្មតាអញ្ចឹងមិនលក្ខណៈទាំងអស់គ្នាចាប់អារម្មណ៍ជាមួយនឹងក្បាច់ខ្ចៅវិលនេះអាចទំនាក់ទំនងហាងរបស់ខ្ញុំបាន ឥឡូវមានក្នុងស្តុកមានច្រើនមែនតើបើដាក់ច្រើននេះសម្រាប់តែអតិថិជនដែលគាត់បានកក់លុយមុនហ្នឹងណាអញ្ចឹងបើអ្នកទាំងអស់ចាប់អារម្មណ៍សូមអញ្ជើញមកជឿទាំងអស់គ្នាអរគុណសម្រាប់ការគាំទ្រនៃក្បាច់នេះអរគុណមែនតើ